សូមជូនរឿងទូកមច្ចរាជភាគទី27ផ្ទៃទឹកលហលហេវលាយឡំទៅដោយខ្យល់ជំនោបក់មករំភើយតាមដងស្ទឹងស្រែងដែលកូនទូកម៉ាស៊ីនតូចមួយកំពុងដឹកប្រជាជនរួមទាំងខ្ញុំផងនោះអណ្ដែតលឿនលយឆ្ពោះទៅកាន់ព្រៃរនាមដែលជាផ្លូវទឹកឆ្ពោះទៅកាន់បឹងទន្លេសាបដោយឆ្លងកាត់ភូមិតូចជាច្រើនដែលនៅតាមមាត់ស្ទឹងជាមួយនឹងសំឡេងចម្រៀងបដិវត្តន៍បង្ហើរចេញពីត្រើយម្ខាងទៀតដែលជាព្រំប្រទល់របស់ខេត្តសៀមរាបនិងខេត្តបាត់ដំបងនេះកាលចំនួននោះស្ទឹងស្រែងគឺជាស្ទឹងដែលពុះចែកពាក់កណ្ដាលស្ទឹងម្ខាងម្នាក់រវាងខេត្តសៀមរាបជាមួយនឹងខេត្តបាត់ដំបងដែលបច្ចុប្បន្ននេះគឺជាខេត្តបន្ទាយមានជ័យទឹកស្ទឹងនារដូវវស្សាឡើងពេញព្រាបហៀរទៅដល់ច្រាំងឡើងលិចផ្ទះអ្នកស្រុកអស់ទៅហើយធ្វើឲ្យខ្ញុំនឹកទៅដល់ក្រុមគ្រួសាររបស់ខ្ញុំកាន់តែខ្លាំងឡើងព្រមជាមួយគ្នានោះដែរប្រជាជនដែលជិះនៅលើទូកជាមួយនឹងខ្ញុំដែរនោះខំនាំគ្នាមើលមកខ្ញុំមិនដាក់ភ្នែកសោះដោយសារតែឃើញខ្ញុំស្លៀកពាក់ខោអាវខ្មៅចម្លែកខុសពីពួកគេគឺជាខោអាវរបស់ពួកកម្មាភិបាលនិរដីដែលសមាជិកមិត្តសារិនបានឲ្យមកខ្ញុំដើម្បីធ្វើដំណើរឲ្យមានភាពងាយស្រួលហេតុនេះហើយបានជាខ្ញុំយល់ឃើញថាព្រោះតែខោអាវមួយសម្រាប់ព្រមទាំងមួកនិងស្បែកជើងកង់ឡាននេះហើយដែលធ្វើឲ្យខ្ញុំត្រូវបានគ្រប់ទីកន្លែងទាំងអស់ដែលខ្ញុំបានឆ្លងកាត់មកនេះតែងតែមានគេទទួលរាក់ទាក់មិនខុសពីទទួលគណៈតំបន់នោះឡើយលោកពូម្នាក់សម្លឹងមើលមកខ្ញុំមិនដាក់ភ្នែកចុះសោះរហូតដល់ចិត្តភូមិតាអំទើបលឺសូរគាត់សួរមកកាន់ខ្ញុំថាសុំទោសសមមិត្តសមមិត្តគឺជាមិត្តនាងកូនរបស់បងវ៉ានមែនដែរទេខ្ញុំនៅភូមិបាត់ត្រង់ក្រុមទី2ជាមួយនឹងបងវ៉ានដែរហើយផ្ទះនៅហួសឃ្លាតគ្នាពី3ផ្ទះប៉ុណ្ណោះតើពិតមែនដែរទេសមមិត្តសំណួររបស់លោកពូម្នាក់នោះសួរមកខ្ញុំកាន់តែធ្វើឲ្យខ្ញុំសែនរីករាយណាស់ព្រោះទោះបីជាយ៉ាងណាក៏បានទទួលដំណឹងពីក្រុមគ្រួសាររបស់ខ្ញុំដែរប្រហែលគាត់ជាអ្នកភូមិជាមួយនឹងម៉ែវ៉ានដែរហើយមើលទៅខ្ញុំតបទៅគាត់វិញទាំងមុខញឹមបាទពូខ្ញុំជាកូនម៉ែវ៉ានដែលបានទៅធ្វើកងចល័តដាច់ខាតលើកទំនប់នៅអាងត្រពាំងថ្មដែលទៅនឹងចាប់ហើយវិលទៅភូមិវិញនឹងណាពូចុះពូទៅនឹងមកពីកងចល័តដែរមែនទេអូពូទៅនឹងមកពីខាងសកាត់ទឹកជោដោយសារតែពូឈឺធ្វើការមិនសូវបានជាប់លាប់ដល់ធានកងក៏ឲ្យត្រឡប់មកធ្វើការនៅភូមិវិញទៅហើយក្មួយបានចូលជាកងទ័ពឲ្យមែនទេបានជាមានកៅអៅនិរដីស្លៀកពាក់បែបនេះគិតទៅពិតជាមានសំណាងណាស់បងវ៉ានបានកូនធ្វើកងទ័ពរបស់អង្គការបែបនេះពិតជាអស្ចារ្យណាស់ខ្ញុំធ្វើមុខញឹមឆ្លើយតបទៅកាន់គាត់វិញពូដូចជាពូតុងប្តីមីងបំនោះមែនទេដល់តែពូរំលឹករឿងនៅបាត់ត្រង់ទៅបានធ្វើឲ្យខ្ញុំនឹកឃើញកាលពូទៅបើករបបត្រីពីសហគមន៍យើងនោះអីហើយបានត្រីធំជាងម៉ែវ៉ានខ្ញុំទៅទៀតកាលនោះបងនេះជានារីចលនាភូមិយើងនោះអីបាទគឺពូតុំនឹងឲ្យក្មួយពូឃើញក្មួយនាងឯងដំបងនៅស្ទាក់ស្ទើរមិនហ៊ានសួរនាំទេព្រោះមើលទៅក្មួយនាងឯងមានសាច់ឈាមធាត់ជាងកាលពីនៅបាត់ត្រង់ទៅទៀតហើយស្លៀកពាក់បែបនេះទៅពិតជាស្អាតដូចជាកម្មាភិបាលយើងអញ្ចឹងបានជាពូខ្លាចមិនហ៊ានសួរនាំហ្នឹងណាហើយឥឡូវសមមិត្តនារីនេះមិនដូចពីមុននោះទេក្មួយនាងអើយបាទខ្ញុំធម្មតាទេពូនិយាយអញ្ចឹងពូមានបានដំណឹងពីអ្នកភូមិយើងដែរទេហើយក្រុមគ្រួសារខ្ញុំសឹកទុកយ៉ាងណាដែរពូចុះបងនេះគាត់យ៉ាងម៉េចដែរពូតុំមើលមុខខ្ញុំបន្តិចទាំងងាកមើលទៅមីងនិងពូ2 3នាក់ទៀតប្រហែលជាអ្នកភូមិជាមួយនឹងខ្ញុំដែរហើយមើលទៅពេលគាត់តបមកខ្ញុំវិញជាមួយនឹងទឹកមុខដូចជាស្ងប់ស្ងួតណាស់រឿងហ្នឹងពូក៏មិនសូវជាបានដឹងដែរព្រោះពូពុំបាននៅភូមិជាប់លាប់ដូចជាបងសាននិងបងពុំនោះទេពួកគាត់ទាំងពីរនិងបងម៉ាចនេះជាអ្នកភូមិបាត់ត្រង់យើងដែរពួកគាត់នៅជិតផ្ទះមេកងយឿមនោះណា
ខ្ញុំបើកភ្នែកមើលទៅពួកគាត់ទាំង3នាក់ដែលមានទឹកមុខស្លេកស្លាំងហាក់ដូចជាខ្វះខាតនៅចំណីអាហារណាស់រាងកាយស្គមស្គាំងមិនដូចពូទុំនោះទេប្រហែលជាគាត់ទើបនឹងចេញពីពេទ្យទម្លាប់ហើយមើលទៅខ្ញុំសួរទៅពួកគាត់វិញយ៉ាងលឿនបាទពូសានខ្ញុំពុំដែលបានស្គាល់ពួកពូទេតើនៅភូមិយើងយ៉ាងម៉េចដែរពូបានហូបបាយគ្រប់គ្រាន់ដែរទេពូសានរៀងចំណាស់ជាងគេបន្តិចមើលទៅមុខមីងម៉ាចបន្តិចទើបឮសូរគាត់ដូចជាដកដង្ហើមធំហើយមើលមុខខ្ញុំទំនងដូចជាមិនចង់និយាយពីរឿងដែលខ្ញុំបានសួរនេះឡើយបាទគឺថារឿងហ្នឹងវាមិនសំខាន់ទេក្មួយនាងព្រោះនៅភូមិបាត់ត្រង់យើងសម្បូរត្រីហូបណាស់ជាពិសេសទោះបីជាយើងហូបបាយរួមនៅក្នុងសហគមន៍ក៏ដោយក៏ពួកយើងធ្វើការដាំដុះបន្លែគ្រប់មុខនៅតាមមាត់ស្ទឹងដែរមិនថាតែបង្វាននិងបងទតីវ័យកណ្ដាលឯទៀតក៏ធ្វើការយ៉ាងសស្រាក់សស្រាមដែរតែដូចជាក្មួយនាងបាននិយាយមិនខុសមុននោះទេពីរឿងចៃរបបត្រីតូចធំនោះគឺវារឹតតែវេទនាជាងពីមុនទៅទៀតព្រោះតែសមមិត្តនារីចលនាភូមិគឺមិត្តនារីនេះនោះដូចជាមិនចេះយោគយល់ពួកប្រជាជន17មេសាយើងទេហើយតែតែធ្វើបាបរករឿងប្រើមិនដឹងទិសតំបន់ខុសពីពុកយឿមម៉ែកឹងជាអ្នកមូលដ្ឋាននោះឆ្ងាយណាស់ជាពិសេសពុកលាស់ដែលជាគណៈឃុំនោះត្រូវដងត្រូវផ្លែជាមួយនឹងសមមិត្តនារីនេះណាតែតែផ្ដល់ការងារក្នុងភូមិបាត់ត្រង់ទាំងមូលទៅឲ្យមិត្តនារីនេះនោះជាអ្នកចាត់ចែងទាំងអស់ក្មួយនាងអើយពួកពូនឹងមីងឯងគ្រាន់តែឈឺមិនស្រួលខ្លួនបន្តិចគឺមិត្តនេះដេញឲ្យទៅធ្វើការទាំងឈឺដោយងើបមិនទាំងរួចផងមិនត្រឹមតែប៉ុណ្ណោះទេមិត្តនេះឡើងមកមើលដល់លើផ្ទះទៀតក្រៃលោកពួកពូមីងមានដូចដាំបាយឬធ្វើម្ហូបអីផ្សេងខុសពីរបបសហគមន៍នឹងត្រូវរាយការណ៍ទៅអង្គការលើជាមិនខានហើយប្រហែលថ្ងៃមុននេះពូក្រិនចាញ់ពេញមួយផ្ទះត្រូវមិត្តនារីនេះឡើងមកដេញឲ្យទៅពេទ្យត្រឡប់យើងនេះមិនតែបើករបបបាយឲ្យហូបទៀតគឺគាត់និយាយឡើងថាអ្នកឈឺមិនបាច់ហូបបាយទេទៅហូបបបរនៅពេទ្យទៅហើយក៏សរសេរលិខិតឧទ្ទេសនាមបញ្ជូនពួកពូនិងបងប្អូនយើងប្រហែលជា9នាក់មកសម្រាប់ពេទ្យហើយអ្នកភូមិយើង5នាក់បានស្លាប់បាត់ទៅហើយនៅសល់តែ4នាក់នេះទេពេទ្យចេញសម្បត្តិឲ្យត្រឡប់ទៅធ្វើការភូមិវិញក៏បានជួបជាមួយនឹងក្មួយនាងឯងនេះតែម្ដងទៅណាព្រះជាម្ចាស់ថ្លៃអើយពេលដែលឮសម្ដីរៀបរាប់របស់ពូសានហើយខ្ញុំពិតជាមានការឈឺចាប់ណាស់បងនេះដែលជានារីចលនាភូមិនោះជាបងស្រីជាទូតមួយរបស់ខ្ញុំព្រោះម្ដាយរបស់គាត់ត្រូវជាកូនចិញ្ចឹមរបស់លោកតាខ្ញុំដែលជាអតីតผู้ជួយខេត្តកំពង់ចាមហើយគាត់ក៏បានលោកយាយខ្ញុំស្រឡាញ់ដូចជាចៅបង្កើតរបស់គាត់យ៉ាងដូច្នោះដែរចុះតាហេតុអ្វីពេលនេះបានជាគាត់ធ្វើអំពើអមនុស្សធម៌ចិត្តអាក្រក់ដាក់ប្រជាជន17មេសាដូចគ្នាទៅវិញនេះប្រហែលជាបានធ្វើធំលែងស្គាល់ញាតិមិត្តអស់ហើយគឺជាកូនរបស់អង្គការប្រកាសណាស់បានជាគាត់ធ្វើគំនិតបែបនេះទៅវិញខ្ញុំមើលមុខពូសានបន្តិចទើបឆ្លើយតបទៅវិញបាទពូរឿងនេះប្រហែលជាបងនេះគាត់បានធ្វើជានារីចលនាហើយធំជាងគេនៅក្នុងភូមិយើងនោះហើយមើលទៅបានជាគាត់ប្រែចិត្តទៅជាមានចិត្តអាក្រក់បែបនេះទៅវិញតែមិនអីទេពូចាំមើលខ្ញុំទៅដល់ភូមិខ្ញុំនឹងសួរនាំម៉ែវ៉ាន់ពីរឿងនេះតែបើគាត់មានគំនិតបែបនេះវិញប្រជាជនថ្មីយើងច្បាស់ជារងទុក្ខវេទនាជាមិនខានការជជែកគ្នាចេះតែបន្តទៅយ៉ាងរលូនរហូតមកដល់ម៉ោងប្រហែលជា3រសៀលពួកយើងទាំងអស់គ្នាបានមកដល់ភូមិបាត់ត្រង់ដោយក្តីបំណងខ្ញុំពិតជាសប្បាយចិត្តណាស់ស្ទុះចុះពីលើទូករត់សម្ដៅទៅកូនខ្ទមរបស់ខ្ញុំដែលនៅមាត់ច្រាំងដដែលទាំងដួងចិត្តសែនរំភើបពេលដែលក៏លេចឃើញម៉ែវ៉ានគាត់កំពុងតែស្រោចជីដាក់បន្លែរួមនៅក្នុងសួនដែលសហគមន៍បានរៀបចំឡើងជាមួយនឹងមីងវ័យកណ្ដាលជាច្រើនអ្នកខ្ញុំស្រែកហៅដោយត្រេកអរម៉ែសំឡេងខ្ញុំស្រែកឡើងខ្លាំងរហូតធ្វើឲ្យស្ត្រីវ័យកណ្ដាលទាំងអស់ងាកភ្នែកមើលមកខ្ញុំទាំងលើកដៃញីភ្នែកខំប្រឹងសម្លឹងមកខ្ញុំគ្មានព្រិចបន្តិចទេព្រោះមិនដឹងថាខ្ញុំហៅអ្នកណាដោយឃ
ឃើញស្លៀកពាក់របស់ខ្ញុំជាកងទ័ពហើយរត់មករកពួកគេខ្ញុំស្ទុះទៅអោបម៉ែដោយក្តីរំភើបជាមួយនឹងដំណក់គ្រាប់ពេជ្រធ្លាក់ចុះមកដោយមិនដឹងខ្លួនម៉ែសុខសប្បាយជាទេកូនបានវិលមកភូមិវិញហើយម៉ែវ៉ានស្រវាអោបខ្ញុំវិញទាំងលើកកនម៉ាមកជូតទឹកភ្នែកជាមួយនឹងសម្លេងតិចអានាងកូនមកវិញហើយឬកូនមានសាច់មានឈាមជាងកាលនៅភូមិយើងណាហើយកូនបានចូលធ្វើជាកងទ័ពបដិវត្តមែនទេបាទអត់ទេម៉ែខ្ញុំនៅកងចល័តដាច់ខាតហើយអាចអស់ទាំងនេះគឺពុកកងទ័ពអ្នកឲ្យមកខ្ញុំទាំងចេញសម្បត្តិឧទ្ទេសនាមកឲ្យពុកញៀមទៀតផងខ្ញុំបានមកនៅភូមិយើងវិញហើយចាំពេលណាដែលអង្គការត្រូវការឲ្យទៅទិសដៅខាងណាទៀតបានខ្ញុំទៅវិញណាម៉ែមេងនៅចិត្តខាងស្ទុះមកចោមរោមសួរទុកខ្ញុំសឹងតែរកពាក្យឆ្លើយទៅគាត់វិញសឹងតែមិនទាន់ដោយឃើញថាខ្ញុំទៅកងចល័តច្រើនណាស់តើហេតុអីបានជាខ្ញុំមកវិញតែម្នាក់ឯងទៅវិញខ្ញុំឆ្លើយប្រាប់ពួកគាត់តាមហេតុការណ៍ដែលបានកើតឡើងនៅអាងត្រពាំងថ្មតាំងពីដើមរហូតដល់ចប់គ្រាន់តែលាក់រឿងដែលពួកបង្វឹកនាំគ្នារត់ទៅស្រុកសៀមនោះគឺដាច់ខាតខ្ញុំលាក់ទុកមិននិយាយជាដាច់ខាតពេលល្ងាចម៉ោង 5បានឈានចូលមកដល់សំឡេងជួងបានបន្លឺឡើងពីរោងចុងភៅដែលគេតែងតែហៅថារោងសហករណ៍នោះបានធ្វើឲ្យប្រជាជនថ្មីទាំងអស់នាំគ្នាស្ទុះស្ទាដើរយ៉ាងលឿនសម្ដៅទៅកាន់រោងចុងភៅដែលជាពេលគេត្រូវចែកបាយម្នាក់3វែកជាមួយនឹងសម្លត្រកួនបង់ទឹកប្រហុកឡើងរាវកក្លោកដូចជាទឹកភ្នែកគ្មានត្រីមួយដុំសោះធ្វើឲ្យខ្ញុំដែលកំពុងតែឈរតម្រង់ជួរដែរនោះមើលទៅទឹកមុខរបស់អ្នកភូមិដូចជាស្ងួតស្រពោនខុសកាលពីខ្ញុំមិនទាន់ចេញទៅកងចល័តទៅទៀតមួយសន្ទុះក្រោយមកសមមិត្តនារីមីដែលជាចលនានារីកាត់សក់ខ្លីត្រឹមកដូចជានារីវ៉ាន់ដែរហើយស្លៀកពាក់ក៏មិនខុសពីនារីវ៉ាន់ទៀតដើរមកចិត្តម៉ែវ៉ានទាំងនិយាយរដើនជាភាសាអ្នកនៅតំបន់រនាមនេះបងវ៉ានអើយឮថាម្នាងមកពីកងចល័តហើយមែនទេចំមានបានមកបានរបស់បាយដែរទេចាមិត្តនេះអានាងវាតម្រង់ជួរនៅខាងក្រោយនោះវាថាល្ងាចបន្តិចយកលិខិតឧទ្ទេសនាមទៅឲ្យប្អូនយាមឲ្យមិត្តនេះចាមិនអីទេបងវ៉ានឲ្យម្នាងបើករបបដូចគេដែរទៅហើយចាំខ្ញុំស្នើបងយាមឲ្យសម្រាប់មួយថ្ងៃពីសិនចាំគិតថាតើអង្គការដាក់ទិសឲ្យធ្វើអ្វីដែរនៅក្នុងភូមិនេះព្រោះមិត្តនាងជាសសរឈានមកមិនមែនដូចអ្នកនៅក្នុងភូមិនេះទេណាចាមិត្តនេះបើអង្គការចាត់តាំងទៅខាងណាស្រេចតែអង្គការសម្រេចទៅចុះស្ដាប់សម្ដីម៉ែវ៉ានរួចហើយមិត្តនារីនេះដើរទៅរោងបាយទាំងងាកទៅនិយាយជាមួយនឹងម៉ែគឹងដែលជាប្រពន្ធពួកយើងកំពុងតែអាំងត្រីនៅលើចង្ក្រានហើយងាកមើលមកខ្ញុំប្រហែលជាទៅប្រាប់ពីរឿងដែលខ្ញុំបានមកនៅក្នុងភូមិនេះវិញហើយរាត្រីកាលបានឈានចូលមកផ្លាស់វេនម្ដងទៀតហើយនៅក្នុងភូមិបាត់ត្រង់ទាំងមូលក្រោយពីស្រស់ស្រូបបាយរួចហើយត្រូវចូលមកស្ដាប់អង្គប្រជុំដែលមានមិត្តញាជាអ្នកឡើងមានមតិហើយមានកងឆ្លប់កុមារ4នាក់ដើរចុះដើរឡើងស្ពាយកំភ្លើងអស់ដីសឹងតែមិនផុតជុំវិញប្រជាជនយើងដែលកំពុងតែអង្គុយស្ដាប់អង្គប្រជុំដែលឮតែពាក្យគឺថាដើម្បីគឺថាហាក់ដូចជាសាមត្រជាណាស់ពាក្យទាំងនេះសម្រាប់រូបខ្ញុំភាពងោកងុយក៏កាន់តែក្របដណ្ដប់មកលើរាងកាយប្រជាជនយើងខ្លាំងណាស់ទៅហើយព្រោះបើតាមមើលទៅប្រហែលជាម៉ោង11ទៅហើយនៅតែមិនទាន់ចាប់ទៀតម្នាក់ស្ងាប្រហូតខ្លះតុនក្របកភ្នែកបើកមិនចង់រួចត្រូវក្មេងកងឆ្លប់ដើរមើលជុំវិញយកចុងកំភ្លើងអុកចំកណ្ដាលខ្នងធ្វើឲ្យភ្នាក់ទាំងក្រទីក្រទាជាមួយនឹងពាក្យសម្ដីអសរោះរបស់ក្មេងៗទាំងនោះពួកឯងមិនស្ដាប់អង្គការទេឬនៅមានគំនិតចក្រពត្តិទៀតមិនអាចដេកបានទេស្ដាប់អង្គការឲ្យចាប់សិនជាយោបដិវត្តក្រហមចឹងចៅមហាលុតផ្លោះមហាអស្ចារ្យជាយោអង្គការដល់បវររុងរឿងម្នាក់ស្រែកតាមទាំងល្វើយរហូតដល់ម៉ោងជិត12ទៅហើយបានមិត្តញាបញ្ចប់អង្គប្រជុំនេះហើយឲ្យបំបែកគ្នាទៅសម្រាប់ខ្ញុំលើកម៉ែវ៉ានឲ្យក្រោកឡើងដោយមានប្អូនខ្ញុំទាំង4នាក់ដែលឡើងត្រេកត្រោកអស់ទៅហើយបោះ
ជំហានឆ្ពោះមកខ្ទមរបស់យើងវិញដោយម្នាក់សែនងងុយជាខ្លាំងនេះគឺជាការប្រជុំរៀងរាល់យប់ចំពោះប្រជាជនដែលនៅក្នុងភូមិតាមដែលខ្ញុំបានសាកសួរទៅម៉ៃវ៉ានហើយគាត់បានរៀបរាប់ប្រាប់ទាំងអស់ពេលដែលខ្ញុំមិនបាននៅក្នុងភូមិជាង1ឆ្នាំនេះដួងព្រះសូរិយាកំពុងតែបញ្ចេញរស្មីឡើងក្តៅស្ទើរតែខ្លោចស្បែកទៅហើយពេលថ្មនេះគឺជារដូវប្រាំងដើមខែមេសាឆ្នាំ1978ដែលប្រជាជនចាស់ថ្មីត្រូវរៀបចំរត់រះធ្វើស្រែប្រាំងជាបន្តទៀតព្រោះមិនយូរមិនឆាប់ទេរដូវទឹកឡើងនឹងឈានចូលមកដល់នាពេលខែសីហានេះជាក់ជាមិនខានខ្ញុំមិនបានចេញទៅកងចល័តទៀតទេដោយសារតែម៉ែកឹងមានការរាប់អានជាមួយនឹងម៉ែវ៉ានខ្ញុំទោះបីគាត់ជាប្រជាជនចាស់ហើយជាប្រពន្ធរបស់មេភូមិយើងក៏ដោយតែគាត់ដូចជាមិនមានចិត្តខូខើដូចជាអ្នកមូលដ្ឋានមួយចំនួននោះទេម៉ែកឹងជាមនុស្សដែលរស់រាយស្វាហាប់ធ្វើការងារមិនចាញ់មនុស្សប្រុសនោះឡើយសូម្បីតែកូនគាត់ទាំងពីរកុមារលីនិងកុមារគឿងដែលនៅក្នុងកងកុមារនោះក៏ចូលចិត្តប្អូនប្រុសពៅរបស់ខ្ញុំដែរខ្ញុំត្រូវទទួលមុខងារជាអ្នកដេញមាន់នៅខាងមុខផ្ទះរបស់ម៉ែកឹងដែលមានសួតដំណាំទៅដោយបន្លែគ្រប់មុខមិនខ្វះនោះឡើយតែមានភារៈជាអ្នកចាំដេញមាន់ពិតជាស្រួលមែនហើយខ្ញុំអាចឆ្លៀតមករកចុងភៅដែលនៅចិត្តនោះសំបីក្តាំងពីអ៊ំចុងភៅដែលជាប្រជាជនថ្មីដែរនោះមកហូបជារៀងរាល់ពេលមិនដែលខានឡើយទាំងនេះពិតជាមានកម្លាំងធ្វើការណាស់ព្រោះណាមួយបានរស់នៅក្នុងភូមិនិងបាននៅចិត្តម៉ែវ៉ានរបស់ខ្ញុំទៀតផងតើទាំងនេះគឺជាព្រហ្មលិខិតដែលបានកំណត់មកមែនទេពេលវេលាមិនដែលបានកំណត់ដោយជោគជតារបស់មនុស្សរហូតនោះទេយ៉ាងណាមិញភាពចែកដានមួយក៏បានកើតឡើងមកលើរូបខ្ញុំដែរគឺខ្ញុំត្រូវខាងគណៈស្រុកបានចុះមកប្រមូលកម្លាំងយុវជនយុវនារីមួយសារទៀតដោយត្រូវទៅលើកទំនប់នៅភ្នំកំបោរស្រេះជាបន្តទៀតដើម្បីឲ្យចប់ទៅតាមផែនការទិសដៅរបស់អង្គការនៅក្នុងឆ្នាំនេះខ្ញុំគ្រាន់តែស្ដាប់អង្គប្រជុំចប់ភ្លាមអារម្មណ៍របស់ខ្ញុំហាក់ដូចជាកំពុងវិលវល់រកគិតអ្វីមិនចាញ់សោះព្រោះតាមសម្ដីពុកលាស់ដែលបាននិយាយប្រាប់នោះគឺថាទៅលើកនេះមិនអាចនឹងបានវិលត្រឡប់មកភូមិវិញទៀតនោះទេព្រោះពួកយើងត្រូវអង្គការថ្នាក់លើនឹងបញ្ជូនទៅតាមសមរភូមិក្តៅជាបន្តទៀតខ្ញុំដើរមករកម៉ែវ៉ានជាមួយនឹងប្អូនហើយបាននិយាយផ្ដាំទៅអាអិតឲ្យវាជួយមើលការខុសត្រូវលើក្រុមគ្រួសារផងព្រោះបើខ្ញុំទៅបាត់លើកនេះគឺមានតែអាអិតហើយដែលធំជាងគេនៅក្នុងរង្វង់បងប្អូនទាំង5នាក់របស់ខ្ញុំនេះម៉ែវ៉ានមើលមកខ្ញុំទាំងដកដង្ហើមធំតិចជាមួយនឹងសម្ដីមួយហាក់ដូចជាស្រងោតស្រងាត់ណាស់អានាងកូនទៅលើកនេះពិតជាមិនបានវិលត្រឡប់មកវិញនោះទេហើយម្យ៉ាងប្អូនគឹងបាននិយាយប្រាប់ម៉ែថាមិនយូរទេភូមិយើងនឹងរើទៅនៅភូមិតាអំវិញហើយព្រោះនៅទីនោះមិនសូវទឹកឡើងដល់ទេជាភូមិអ្នកស្រុកចាស់ពីដើមផងហើយបងប្អូនប្រជាជនយើងនៅជុំគ្នាច្រើនទៀតផងអង្គការចង់ប្រមូលផ្ដុំឲ្យទៅនៅជុំគ្នាហ្នឹងណាបើកូនមកវិញរកម៉ែនិងអ្នកភូមិយើងមិនឃើញនោះទេកូនអាចសួរគេទៅរកភូមិតាអំទៅគេពិតជានឹងប្រាប់ដល់កូនមិនខាននេះម៉ែគ្រាន់តែនិយាយឲ្យកូនបានដឹងជាមុនទេក្រែងលោឯងមានវាសនាបានវិលត្រឡប់មកភូមិជួបជុំគ្រួសារយើងវិញណាកូនសម្ដីដែលម៉ែវ៉ានបាននិយាយមកនេះវាហាក់បីដូចជាអន្លូងយកមកទូងក្នុងទ្រូងខ្ញុំនេះទៅហើយតើពិតដែរទេដែលយើងអាចវិលត្រឡប់មកកាន់ភូមិនេះវិញម្ដងទៀតនោះខ្ញុំដើរចុះមកមាត់ស្ទឹងស្រែងដែលទឹកកំពុងតែហូរចុះទៅខាងក្រោមសម្លឹងមើលទៅត្រើយម្ខាងដែលជាទឹកដីរបស់ខេត្តសៀមរាបខណ្ឌចែកពាក់កណ្ដាលស្ទឹងម្នាក់มันអាចយើងហែលឆ្លងឲ្យហួសពីកណ្ដាលស្ទឹងនេះបានជាដាច់ខាតព្រោះនេះជាបម្រាមរបស់អង្គការដាច់ខាតបើអ្នកណាហ៊ានឆ្លងហួសពាក់កណ្ដាលស្ទឹងនេះប្រកាសជាត្រូវយកទៅរៀនសូត្រជាមិនខានខ្ញុំដាក់ខ្លួនអង្គុយចុះនៅក្រោមដើមស្វាយមាត់ស្ទឹងដែលពេលថ្មនេះព្រះសូរិយារៀបនឹងអស់ស្ដង់គុតរលត់ចោលទ្វីបលោកទៅហើយនោះវារឹតតែធ្វើឲ្យខ្ញុំកាន់តែស្រណោះខ្លួនសារជាថ្មីម្ដងទៀតពេលដែលដឹងថា
នឹងត្រូវបែកចេញពីអ្នកមានគុណនៅពេលប៉ុន្មានថ្ងៃខាងមុខនេះជំនោរមាត់ស្ទឹងបក់មកត្រសៀកនាពេលសាយ័ន្តសម័យបែបនេះពិតជាធ្វើឲ្យយើងមានការនឹករលឹកទៅដល់ផ្ទះកំណើតរបស់ខ្ញុំណាស់ខ្ញុំបន្ធូរដង្ហើមធំចេញបន្តិចទាំងអោនរើសយកដុំថ្មតូចបោះចោលទៅក្នុងទឹកដែលកំពុងតែហូរចុះទៅខាងរនាមគឺជាទឹកដែលត្រូវហូរចាក់ទៅដៃទន្លេសាបខ្ញុំកំពុងតែស្លងអារម្មណ៍ស្រាប់តែសម្លេងស្រែកកោកកាក់ឡើងពីកណ្ដាលស្ទឹងមកព្រមជាមួយនឹងមនុស្ស3នាក់កំពុងហែលទឹកសម្ដៅមករកច្រាំងយ៉ាងលឿនហាក់ដូចជាមានរឿងអ្វីមួយកើតឡើងយ៉ាងដូច្នោះដែរ